ឧសមអរមូលទាំងនេះឯងយងអូជាទៀកណាសូមចៃបាទឯងយងជួយស្រីមីក្រូអត់មកលើទីផងណាអសមអរមូលទាំងនេះយងទៅបាត់មកកាជុំគ្នាជាមួយខ្ញុំគណៈស្មារតីទាំងអស់គ្នាដើម្បីបានភាពស្ងៀមស្ងាត់មានឱកាសស្ដាប់ព្រះធម៌ដើម្បីបានផលានិសង្ឃទាំងអស់គ្នាទៅណាព្រោះសូមអនុមោទនាអ្នកមោតសាភិរិយតោអរិយហតោសម្មាសម្ពុទ្ធាសញ្ញមោតសាភិកេវតោអរិយហតោសម្មាបុញ្ញាសញ្ញាមោតាសាភិកេវតោអរិហតោសម្មាសម្ពុញ្ញាសារិកិរិយាញ្ញាមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានតាព្រះដ៏មានព្រះភាអង្គនំព្រះអរហន្តប្រសើរត្រង់ត្រាតាំងនៅញាយាថាទាំងពួងដៃប្រពៃខ្ញុំព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយពុទ្ធសុអនុមោទនាតាមក្រោយអំពីការតាំងបដិមាសិការួមគ្នាក្នុងឱកាសពេលនេះក៏ដល់ពេលវេលានឹងសំដែងព្រះធម៌ទេសនាក៏តែមុននឹងសំដែងនៅព្រះសិទ្ធិធម៌វិសេសទេសនាក៏សូមខន្តីអធិស្ឋានអំពីសំណាក់លោកអ្នកប្រចាំតាមទានទធានតាមផងក្រុមគ្រួសារនៃសពទាំងអស់ពលានកណ្ដាពីព្រះអង្គដែលបានទូមុខភ្លើងនៃឱកាសពេលនេះផងដែរសូមខន្តីអធិស្ឋានអំពីព្រះពុទ្ធម្ចាស់នៅញាតិយោគ្រប់ប្រសិទ្ធដើម្បីបានឱកាសសំដែងព្រះធម៌ទេសនាហើយការសំដែងព្រះធម៌ទេសនានេះខុសត្រូវយ៉ាងណាសូមខន្តីអធិស្ឋានអំពីសំណាក់ញាតិយោគ្រប់ប្រសិទ្ធទាំងអស់ផងដែរសូមអនុមោទនានិមោទសៈហេតុវតោអរហតោសម្មាសម្ពុទ្ធសៈនិមោទសៈហេតុវតោអរហតោសម្មាសម្ពុទ្ធសៈនិមោទសៈហេតុវតោអរហតោសម្មាសម្ពុទ្ធសៈខ្ញុំព្រះអង្គសូមលើកកំបាំងអញ្ជលីនមស្ការចំពោះគុណកៅទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាសព្វន្តរាយានិវរណថੰងដើម្បីការពីរារាំងនៅទុកទុកគ្រោះថ្នាក់ឧបទ្រពចង្រៃផ្សេងផ្សេងដែលកើតមាននៅក្នុងរាជកាយនៃអង្គលោកជាពុទ្ធបរិស័ទជាយូរយារណាស់មកហើយដែរឬក៏ទើបតែកើតមាននៅពេលថ្មីថ្មីនេះដែរសូមឲ្យបានប្រគល់ឧបទ្រពចង្រៃទាំងអស់នោះបរិយជីវវៀងចេញឆ្ងាយពីខណ្ឌសន្តាននៃអលោកពុទ្ធបរិស័ទចាប់តាំងពីពេលនេះតរៀងទៅអេតេញសច្ចវៃជេអ្នកវុទ្ធីហោប្រសាទតាដោយអំណាចនៃសច្ចវិជាគឺវាចាប់ពិតតែបានរៀបរាប់មកប៉ុណ្ណេះនេះសូមសិរីសួស្តីចេញយកមង្គលវិបលសុខគ្រប់ប្រការកើតមានតរ
យាទញោមជាពុទ្ធបរិស័ទទាំងអស់ឲ្យបានសុខសុការតរៀងទៅក៏សូមអនុមោទនាញោមត្រង់យើងគូអរបន្តិចណាញោមកាលណាដែលយើងគូអរទេស្ដាប់ឲ្យបានទេណាញោមញោមអាចថាកុំឲ្យសឹកនីកុំឲ្យជជែកគ្នាគឺជារឿងល្អណាស់ញោមតែសត្វតិជាវ500រូបត្រង់តែលើព្រះសង្ឃលោកស្វាជានៅព្រះអតិធម្មសត្វតិជាវទាំងអស់នោះស្មានគ្នាស្ងាត់ក៏បានអានសំបានសម្ដែងជាព្រះអរហន្តគ្រប់គ្រប់ព្រះអង្គសត្វជាវសឹកសត្វជាវនោះបានតែលើព្រះអង្គសូត្រព្រះអតិធម្មក៏ស្ងាត់ចឹងបានអានសំផុតពីសត្វហ្នឹងទៅបានកើតតែជាសាវៈរបស់ព្រះគម្ពីរវិធាជាកូនសិស្សរបស់ព្រះសារីបុត្រស្ដាប់ធម៌ព្រះអតិធម្មព្រះសារីបុត្របានសម្រេចជាព្រះអរហន្តគ្រប់ព្រះអង្គសូមអនុមោទនាញាតិញោមក៏ស្ងាត់តែត្រូវស្ងាត់ទាំងអស់គ្នាព្រោះថាយើងមិញនេះក៏បានតាំងចិត្តស្ងប់ហើយធ្វើបទមន្តសិកាជួបគុណនៃព្រះសម្មាសម្ពុទ្ធរំលឹកគុណគ្រូសូម្បីតែបណ្ដាលក៏ឡើងសៃវៀនណាញោមបើត្រូវរំលឹកគុណគ្រូដែរណាញោមដើម្បីកម្ដៅសាច់ដុំឲ្យបែកយើងទៅសរសៃដើរស្រួលបើដើរទៅអាចឈ្នះគេហើយយើងក្នុងនាមជាពុទ្ធបរិស័ទមុននឹងធ្វើអ្វីក៏នឹកដល់គុណគ្រូដែរតែមិនអីគឺយើងសូមអ្នកមូលទាំងអស់គ្នាបានន័យថារំលឹកគុណគ្រូហើយណាញោមណារំលឹកគុណគ្រូហើយយើងនេះយើងឌឿនក្នុងនេះនិយាយស្គាល់យល់ហ្នឹងរំលឹកគុណគ្រូអញ្ចឹងនិយាយរំលឹកគុណគ្រូគឺឲ្យតម្លៃគ្រូគ្រូរបស់យើងគឺព្រះសម្មាសម្ពុទ្ធនេះឯងព្រះសម្មាសម្ពុទ្ធជាបុព្វការីជនរបស់យើងគ្រប់គ្នាណាព្រះសម្មាសម្ពុទ្ធជាបុព្វការីជនរបស់ពុទ្ធសាសន៍បុព្វការីជនមានន័យថាអ្នកដែលធ្វើឧបការៈមុនមានន័យថាយើងស្គាល់គុណទោសបាបបុណ្យអក្រក់ល្អសល់ខ្មៅហើយកាន់ពុទ្ធសាសនានេះក៏ដោយសារព្រះសម្មាសម្ពុទ្ធជាព្រះបរមគ្រូជាម្ចាស់នៃយើងផងដែរដូច្នេះការសំដែងព្រះធម៌នេះមិនមែនខ្ញុំកណាអាត្មាភាពតែប៉ុណ្ណាសរៃសួនឈឿនសន្តរបញ្ញោចាត់ការវត្តពូវៀនេះចេះបន្ទាន់នឹងឯងទេត្រាស់ដឹងធัวឯងទេអត់មានចេះត្រង់តែចេះដឹងតាមព្រះពុទ្ធជាម្ចាស់សិក្សារៀនសូត្រទៅអញ្ចឹងធัวនេះជាធัวរបស់ព្រះសម្មាសម្ពុទ្ធណាយោមអាត្មាលើកយកមកអាត្មាក៏មិនមែនជាអ្នកត្រាស់ដឹងដែរព្រះណាចេះធัวតែទួយទៅលើកបធរនឹងមកសំដែងចែកជួយញាតិញោមពុទ្ធបរិស័ទទាំងអស់អញ្ចឹងបធរនេះជាធររបស់គ្រូយើងតែញោមគ្រូយើងគឺនរណាព្រះសម្មាសម្ពុទ្ធឯង
ហើយបទធម៌នេះមិនមែនតែពុទ្ធបរិស័ទជាអ្នកស្ដាប់តែម្នាក់ពីរនាក់ឬក៏ទាំងអស់គ្នាប៉ុណ្ណឹងទេសូម្បីតែពពួកទេវតាញោមក៏មកស្ដាប់ធម៌ដែរប៉ុន្តែទេវតាគ្រាន់តែព្រះអង្គសំដែងបទធម៌សម្រាប់ធម៌នឹងរហូតដល់80កោដឯនោះព្រះអង្គសំដែងព្រះអវិធម្មនៅឋានតាវតឹងគ្រាន់តែទេវតាគេបង្អោនចិត្តដើម្បីស្ដាប់ធម៌នឹងសម្រាប់80កោដទេវតាមកកោដប្រមាណទៅនេះត្រង់ត្រូវទេយោចឹងញាតិញោមស្ដាប់បទធម៌ក៏បង្អោនចិត្តដើម្បីជ្រះថ្លានៅក្នុងបទធម៌នឹងដែរហើយស្ងាត់ទាំងអស់គ្នាចឹងបានពាក្យរតនីព្រំនៅចំណុចមួយថាបើចុករួយស្រពន់ដៃជើងយើងនាំគ្នាថយទៅតម្រង់ខ្នងកុំឲ្យជជែកវាញែកធម៌អាចលេចកើតក្រៅពីស្ដាប់ធម៌នឹងវាអាចកើតជាគោជាថ្លង់ហ្នឹងយល់គោថ្លង់ចឹងឯងព្រោះរំខានសោតារំខានទៅជាអ្នកដតីស្ដាប់ចឹងទៅវាអាចកើតជាគោជាថ្លង់ងឹកខ្វាក់ខ្វិនអីនរណាចង់បានយល់មែនទេណាយល់បានតែងឹកតែទៅបោកណែនិយាយបានឃើញកបិតឃើញពេតហ្នឹងចង់ត្រឡប់មុនហ្នឹងហើយនិយាយវាក់ណែយើងទាំងនោះមិនធម្មតាទេណាយល់ហ្នឹងណាដោយសារតែមានកម្មមានពៀមានទុំមានបៃហ្នឹងឯងចឹងហើយសូមឲ្យស្ងាត់ទាំងអស់គ្នាសូមស្ងាត់ទាំងអស់គ្នាទៅដើម្បីបានផល្លានិសង្ឃមិនមែនស្ដាប់ពធននេះក្រាន់តែលឺទេណាញោមដាក់បានអានិសង្ឃបានរួចចាស់ទុកទាំងអស់គ្នាក៏សូមអនុមោទនាណាញោមថ្ងៃនេះគឺញោមម្ចាស់តាមទានពាណិជ្ជតាមប៉ុនក្រុមគ្រួសារនិសង្ឃតែមានញោមបានសាក់ម៉ៅចេកម៉ៃចេកត្រូវម៉ៃចេកចេកណាញោមម៉ៃចេកញោមម្ចាស់ចាបងមិនសួរគេមកសួរគេថាញោមម្ចាស់អើយើងចាំមកចេះសុបាយចិត្តបានញាតយកមកច្រើនពិសិនជាគាត់ដឹកមុនថាញោមធ្វើបន់ជូនគាត់ចេះគាត់កើតទេវតាគាត់និមិត្តឲ្យញោមឃើញណាញោមសុបាយចិត្តប៉ុណ្ណាទេហើយគាត់បានមុនលោកសំដែងធម៌ទេសនាបានញាតយកចូលរួមអញ្ចឹងវិញ្ញាណរបស់គាត់ក៏សុបាយចិត្តដែរមែនទេញោមហើយគាត់ក៏មិនសប្បាយចិត្តចំពោះញាតិញោមដែលស្ដាប់ធម៌ហើយនិយាយគ្នាដែរចា៎បងសូមអនុមោទនាអនុមោទនាមានន័យថាព្រមស្ងាត់ទាំងអស់គ្នាណាញោមហើយធម៌អាត្មាមិនវែងទេណាញោមសំឡាប់សំដែងហ្នឹងមិនវែងទេឲ្យតែញោមស្ងាត់ព្រមស្ដាប់គឺថាមិនវែងទេហ្នឹងហើយចឹងហើយអរគុណញោមស្រីជាភរិយាណាញោមបាសិកាផនខានណាញោមបានបានបងបានទេទូស័ព្ទមុនសំដែងធម៌ទេសនាអាត្មាតនេតត្រឹកនឹងផងល្ងាចក៏រវល់ស្អែកក៏រវល់បងនិយាយថាបន់កសល់ពោះតែអាត្មាហើយញោមក៏បន់ដែរបានជួបគ្នាណាញោមនេះជួបគ្នាសត្វមានហេតុណាព្រះអង្គសំដែងថាសត្វមានហេតុពពេវៈសន្និយសេនៈបច្ចុប្បន្នទេវៈអេវន្តੰជាយទេពេមੰឧបលង្កយថាវកេណាញោមជួបគ្នាសត្វមានហេតុហេតុពីរប្រការដោយកាយជលជាតិទាំងឡាយដូចថាអញ្ចឹងណាដោយកាយជលជាតិស្អីញោមកាយជលជាតិជលលក្ខនឹងអីគេជលធាស្អីគេញោមជលធាហ្នឹងហើយទឹកជលលក្ខធា
ជលជាតិការដែលដោះចេញពីទឹកការដែលដោះមកមានទឹកមានពូអានឹងហើយជលជាតិការផលិតការរំចង់ណាស្បង់កាច់អីក្នុងវេទនាណាតែថ្ងៃយើងធ្លាប់និយាយពាក្យណារំចេករំចង់អីណាហ្នឹងហើយលីរួតរីនីកណ្ដាំងងៀនងាររដីនួនស្រីចេកចង់មហាអង្គអីណាយើងធ្លាប់និយាយប៉ុន្តែការជលជាតិនេះដូចជាផលិតជារំចង់ការនឹងដែលដុះមកយំបែតិចជនការនឹងដុះមកវាអាស្រ័យហេតុពីរយ៉ាងអាស្រ័យពួកហើយនឹងទឹកបើមានតែផុកបើយើងហៅផុកណាបើមានពួកផុកគ្មានទឹកការនឹងក៏មិនអត់ដុះដែរមែនទេយំហើយបើមានតែទឹកអត់ផុកក៏ការនឹងអត់ដុះដែរមានទឹកអត់ផុកក៏អត់ដុះមានផុកអត់ទឹកក៏អត់ដុះមែនទេយំហ្នឹងហៅថាកាយជលជាតិហើយការជួបគ្នាលោកថាអញ្ចឹងដែរវាមានហេតុពីរយ៉ាងអញ្ចឹងបើនិយាយពីការវាមានទឹកហើយនឹងផុកទៅវាដុះតែបើកាយជួបគ្នាជួបនឹងជួបលក្ខណៈថាជាប្តីជាប្រពន្ធជាខ្លៅជាមរៈជាអីអញ្ចឹងទៅហើយថាជួបគ្នាក៏មានហេតុអញ្ចឹងដែរហេតុពីអតីតហេតុនឹងបច្ចុប្បន្នបងសំដែងបព្វពេវៈសន្និវិសេណបច្ចុប្បន្នហេតេរវាអេវ័នតាំងជាយតេពេម័ងឧបលង្ញៈយថាលកេជួបនេះដែលហើយពីរយ៉ាងនឹងឯងបើសូមអនុមោទនាអាត្មាជួបញោមក៏ព្រោះតែញោមចុចទូរស័ព្ទទៅហើយបានចូលរួមសំដែងលោកទេសនាយូរៗបានម្ដងបងចា៎ណាបនឈាបណកិច្ចញោមចា៎បនឈាបណកិច្ចណាឈាបណកិច្ចយោបូជាបូជាត្រូវឈាបណកិច្ចគេថាកិច្ចដែលត្រូវបូជាអណ្ដើបើសិនថាបនឈាបណកិច្ចស្រាប់តែយកទៅកប់យកទៅបញ្ចុះនៅក្នុងផែនដីដូចជាញោមខ្សែចិនខ្សែអីហ្នឹងហៅមិនមែនហៅបនឈាបណកិច្ចទេបនឈាបណកិច្ចមានន័យថាបនហ្នឹងគឺតាក់ទងទៅរឿងការបូជាការដុតនឹងតែម្ដងឈាបណមានថាដុតណាហើយកិច្ចហ្នឹងកិច្ចដែលត្រូវដុតកិច្ចដែលត្រូវបូជាយើងនិយាយដោយការគោរពគុណកិច្ចដែលត្រូវបូជាបូជាប្រសពនឹងបូជាសពនឹងណាយោមនឹងហើយជាបណកិច្ចនិយាយរួមថាបន់តេកិណានុបទានក៏បានដែរព្រោះបន់អវ័យក៏តេកតងទៅនឹងបន់តេកិណានុបទានដែលយើងត្រូវឧទ្ទិសបន់កុសលនេះជូនទៅដល់វិបាកទៅវិញ្ញាណវិញ្ញាណខាងរបស់គ្រួសារញោមរបស់ម្ដាយរបស់ពុកយើងណាបាទហើយព្រោះជីវិតយើងដែលលាចាកលោកនេះទៅច្បាស់ជាទៅកើតកន្លែងណាមួយហើយជួបការកន្លែងសំរុំជួបការកន្លែងមិនសំរុំយ៉ាងហើយបានកោចៅទាំងអស់ក៏អត់មានភ្នែកទឹកទៅជាទឹកឯណាដែលដឹងថាម្ដាយរបស់យើងដឹងថាឪពុកខ្វាយយើងដឹងថាស្វាមីខ្វាយយើងស្លាប់ពីនេះទៅទៅកើតកន្លែងណាទេមែនទេយងយើងអត់ដឹងមែនអត់ឬក៏ញោមក្នុងចំណោមនឹងញោមមានគ្រូហើយគ្រូចូលរូបចូលអីណាអាយថាដឹងមិនបន្ទោសថាយោមកុហកឬក៏មិនកុហកទេបើណាយោមចូលរូបខ្លះដឹងតែបើឥឡូវគួរសរសើរយោមចូលរូបគ្រូអីណាបើយើងរស់ស៊ីដាក់ទៅរស់ស៊ីមិនសូវមានណាអូនឯងតាន់តែនិមន្តលោកស្រោចទឹកយកបាយមកស្រាក់ទៅបើគេលោកទៅដោះកំពីហើយបានចំណេញបាយទៅពេលក៏បានតែចាក់ហាត់ណាមកពេលដែរអរគុណហើយគ្រូទាបានដឹកឃើញដល់វត្តណាទៅស្រោចទឹកលោកតាទៅដើម្បីរំដោះគ្រោះថ្នាក់មានលៀមមានជ័យមកវិញហើយ
ញោមអ្នកលេងឆ្នោតចាក់ឆ្នោតត្រូវវិញហើយដល់ទីចាក់អត់ត្រូវខំជុំពីម្ដងអញ្ចឹងបងហ្នឹងយើងសិតតែជាការស្មានគ្រូទាយក្ដីទៀតថាទាយទៅស្មានហើយញោមមិនដូចមើលឃើញទេព្រះសម្មាសម្ពុទ្ធលោកមានហៅថាទិបចក្ខុពុទ្ធចក្ខុសមណចក្ខុបញ្ញាចក្ខុហើយនឹងមង្គលចក្ខុទៀតអញ្ចឹងព្រះអង្គដឹងទាំងអស់សូមបីតម្ដាយឪពុករបស់យើងទៅកើតកន្លែងណាក៏យើងទៅពឹងព្រះអង្គទៅព្រះអង្គប្រាប់បានប៉ុន្តែយើងទាំងអស់នេះក្នុងចំណោមនេះអត់មានញោមណាមួយជាផ្នែកទិបទេញោមនៅផ្នែកទិបអត់អត់ទេតិចទិបអត់ជួយថាទូសັບទឹកហ្មងខ្ញុំពាក្យថាទឹកទឹកវាស្ដាប់លឺមិនបាច់ចាំប្រើអីជំនួយទេគាត់ដល់អង្គុយអញ្ចឹងកូនចៅនឹកដល់ញោមញោមវិញដឹងព្រឹកកូនចៅគេបារម្ភឯងមកស្ដាប់ផ្ោះវាយូរម្លេះអូម៉ាងព្រឹករបស់ល្ងាចខ្ញុំមិនឃើញទៅវិញទេឬក្នុងជាតិយើងកូនចៅគេនឹកអាហ្នឹងហើយជាជាតិទឹកមិនមែនចាំប្រើរបស់ជំនួយទេដល់ភ្នែកទឹកញោមហើយឃើញពវៀនទេគួយគួយបងមានព្រះអង្គស៊ូឈឿនបត់ចទីអីមិនឃើញងល់អានឹងផ្នែកទឹកដោយព្រះសម្មាសម្ពុទ្ធអញ្ចឹងព្រះអង្គចង់ដឹងអីក៏ដឹងរឿងហ្នឹងទៅប៉ុន្តែយើងទាំងអស់គ្នាអត់ដឹងទេយល់មានញោមណាមួយដឹងទេអាត្មាក៏អត់ដឹងដែរមិនដឹងទេអញ្ចឹងហើយម្ដាយឪពុកផងយើងនេះមិនដឹងថាគាត់ទៅកើតកន្លែងណាទេណាយល់អញ្ចឹងយើងធ្វើបន់នេះធ្វើបន់នេះដើម្បីឲ្យទឹកដល់វិញ្ញាណរបស់គាត់វិបាកទៅវិញ្ញាណរបស់គាត់ហ្នឹងឲ្យប៉ុណ្្នឹងជួយគាត់ទៅជួយសន្តោងយឹកយោគាត់ឧទាហរណ៍គាត់នៅជាមនុស្សសលោកនេះគាត់ធ្វើសេចក្តីល្អបានច្រើនប៉ុន្តែអាចវណ្ណចិត្តពេលស្លាប់នេះមិនដឹងថាគាត់ឈោងចាក់អារម្មណ៍នឹកដល់ប្រពន្ធជាទីស្រឡាញ់កូនជាទីស្រឡាញ់ផ្ទះជាទីស្រឡាញ់របស់គាត់យ៉ាងណាណាយល់ជាប់ជាពាក់ដីស្រែទូការច្បាស់ដំណាំអីយ៉ាងណាអារិអារៀបរៀបនឹងស្លាប់ណាគេថាជាវណ្ណចិត្តជាប់ជាពាក់កន្លែងណាទៅកន្លែងហ្នឹងអញ្ចឹងបានមនុស្សពេលដែលនឹងស្លាប់ទៅលោកមាននិមិត្ត3ហ្នឹងដូចថានិមិត្តគឺនិមិត្តឲ្យឃើញអីអញ្ចឹងអញ្ចឹងយើងរៀបស្លាប់ហ្នឹងគឺគេឲ្យឃើញអីនិមិត្តកម្មនិមិត្តកម្មហ្នឹងបើសិនយើងធ្វើល្អនិមិត្តឲ្យឃើញរឿងល្អបើយើងធ្វើអាក្រក់កម្មនឹងនិមិត្តឲ្យយើងធ្វើអាឲ្យឃើញធ្វើអាក្រក់ហ្នឹងដល់ពេលផ្លាត់កតេទៅទៅកើតកន្លែងហ្នឹងកតេនិមិត្តដំណើរទៅត្រូវទៅហ្នឹងហ្នឹងលោកថាជីវិតយើងអាចវណ្ណចិត្តពេលស្លាប់ហ្នឹងទៅឈោងចាប់កន្លែងណាទៅកន្លែងហ្នឹងចាការបន់យើងធ្វើមកកំឡុងមកកណោក៏ដាក់មកឆាជីវិតហ្នឹងសំសល់តាំងពីក្មេងមកតាំងពីកើតអេះងាមកមិនដែលសម្រាប់សត្វមួយទេទាត្រកសម្បត្តិឲ្យតាទៀនដោយព្រះមហាវេស្សន្តរចឹងកើតមកភ្លាមចេះនិយាយម៉ែត្រកសម្បត្តិសុំត្រកឲ្យទៀនដល់មនុស្សលោកណែកើតមកនឹកឃើញទៀនតែមកអើរក្សាសិលតាំងពីតូចមកណាអញ្ចឹងមកឆាជីវិតផកគាត់អត់ដែលធ្វើសេចក្តីអាក្រក់ទេប៉ុន្តែអាចវណ្ណចិត្តទេៀបនឹងស្លាប់នឹកឃើញកន្លែងណាលោកថាទៅកើតកន្លែងហ្នឹងហ្នឹងអញ្ចឹងបានដល់ពេលយើងចាស់ចរាទៅគេនិមន្តលោកឬក៏អ្នកស្រុកអ្នកព្រំមានតាអាចារ្យហ្នឹងមកឲ្យសិលមកធម្មសកាអញ្ចឹងដើម្បីឲ្យលឺសេចក្តីនោះលឺសម្លេងធွာ
ឲ្យចិត្តនឹងវាជាប់ជំពាក់តែពុទ្ធោពុទ្ធោពុទ្ធោអញ្ចឹងទៅឲ្យលឺសំឡេងព្រះពុទ្ធឲ្យលឺពាក្យថាព្រះពុទ្ធនឹងគេលោកមនុស្សនឹងនឹកឃើញព្រះពុទ្ធទៅតកើតឋានសួគ៌ទេវលោកទៅណាយំហើយតើបើនឹកឃើញថាស្ទួយត្រីស្ទួយត្រីកាត់គោកាត់ក្បីនេះអានឹងដឹងតែអបាយភូមិហើយទោះបីមួយជាតិនឹងទៅធ្វើបុណ្យសេចក្តីល្អច្រើនយ៉ាងណាក៏ដោយក៏ស្លាប់ទៅទៅកើតកន្លែងនឹងតែហ្មងកន្លែងអបាយអបាយភូមិណាញោមកន្លែងដែលគ្មានសេចក្តីចម្រើនមាននរោចប្រែតអសុរកាយដែលឆានហើយញោមចង់ទៅទៅកន្លែងនឹងអត់អត់ទេជិះបើអត់ចង់ធ្វើអីណាធ្វើល្អទៅញោមល្អដៃកាយល្អដៃវាចាល្អដៃចិត្តកុំឲ្យជាលោកទៅបានយូរដៃជាលោកដែរនិយាយមែនតើដៃខាត់លោកដែរខាត់ជឿទៅខាត់វិញ្ញាណខាត់វិញ្ញាណណាយូរខាត់លោកមកបិណ្ឌបាតរាល់ថ្ងៃក៏ខាត់លោកអត់មានកន្លែងទៅបិណ្ឌទៅបិណ្ឌកន្លែងហ្នឹងតែមកញយញយមកព្រះលោកថាតថាគតមកញយញយហ្នឹងអ្នកដែលដាក់ឲ្យបាយដាក់បាយដាក់បាទព្រះអង្គនឹងក៏បានបន់ញយញយដែរអញ្ចឹងព្រះអង្គឆ្លើយតបអញ្ចឹងវិញហើយយើងយករឿងមនុស្សក្នុងលោកនេះយើងវាមានចិត្តល្អកកទៅតាមថ្ងៃណាញោមមិនមែនថាយើងអត់មានចិត្តខ្នក់ខ្នៃនឹងសោះទេព្រោះបើយើងនិយាយតាមធម៌តែបុគ្គលសម្រាប់ធម៌សូម្បីតែថ្នាក់សោតាសកទានៅមានខណ្ឌយើងគិតមើលជួយជាញាតញោមមានតបានបានសក្តិអនាគមហ្នឹងសក្តិលោកលះផល3សកាយតិថេចេកៃឆាសិលពតតបរមសហ្នឹងសោតាសក្តិលះផល3ហ្នឹងហើយញោមមានណាសកាយតិថេប្រកាន់កាយមួមកាយនេះជាកាយរបស់អញសិទ្ធិរបស់អញទាំងអស់ហ្នឹងទាំងញោមទាំងអីហ្នឹងទាំងអាត្មាហ្នឹងសិទ្ធិតែអញហ្នឹងជាមិនទាន់កាលណាដែលយើងនៅមានអញហ្នឹងមិនទាន់បានសម្រេចធម៌ទេហើយដល់ពេលបានព្រះរាជបង្គោលថ្នាក់សោតាសក្តិលោកលះអាយនឹងចេញបាត់ហើយណាសកាយតិតេវិជ័យកាច់ឆាសង្ស័យទៅលើពុទ្ធបធម៌ប្រសងអីហ្នឹងលោកលែងមានហើយណាសិលពតតបរមសៈជាប់ជំពាក់នឹងសិលវត្តសិលវត្តហ្នឹងគឺសំដៅទៅសាសនាដតីដតីវាអត់មានជំនឿទៀតទេវាជឿទៅលើប្រពុទ្ធបធម៌ប្រសងសាសនាប្រពុទ្ធនេះតែម្ដងប៉ុណ្ណឹងទើបបានឈ្មោះថាសម្រាប់សោតាឬក៏សក្តិបើសូមអនុមោទនីប៉ុន្តែសក្តិអនាគមនៅតែខឹងណាយោព្រោះលោកមិនទាន់លះធ្វើអីកាមរាគៈនៅមានប្តីមានប្រពន្ធណាសោតាសក្តិនោះណាយោដូចនាងសាខាសម្រាប់សោតាតាំងពីអាយុ7ឆ្នាំណាកូនមកកទេយោកូនមកកទេប៉ុន្តែលោកលះធ្វើបីនឹងហើយនាងលះធ្វើបីណាយោមិនទាន់លះកាមរាគៈនៅតែរូបរាគៈនៅតែកាមរាគៈរូបរាគៈរូបរាគៈអីទៀតបតិគ្គខាងថ្នាក់នៅទាំងអស់ណាគ្រាន់តែចាប់ពីអនាគាអនាគាហើយនឹងព្រះអរិយបុគ្គលថ្នាក់ព្រះអរហន្តផលទៅមានអ្នកឧទ្ធិជ្ជអវិជ្ជាអស់អលិញញាតិញោមអញ្ចឹងហើយយើងនៅមានទេអញ្ចឹងកុំថាខ្ញុំអស់ហើយកិលេសជឿទេញោមអស់កិលេសហើយខ្ញុំអស់ការខឹងហើយកើតមកខ្ញុំមិនដែលខឹងទេអត់ជឿទេបានថាអញ្ចឹងបញ្ញោខ្លះខឹងដែរប៉ុន្តែការខឹងរបស់យើងនឹងមានព្រំដែនមិនឲ្យគេឃើញមែនទេញោមជឿថាញោមអត់ខឹងទេខឹងដូចគ្នានៅតែប៉ុន្តែយើងថា
ចេះអត់ធន់ចេះស្ងប់រងាប់លាក់បង់ការខឹងកុំឲ្យគេឃើញប៉ុន្តែនៅអាចិតហ្នឹងនៅតែមានដែរប៉ុន្តែយើងព្យាយាមលាក់ទៅណាញោមព្យាយាមលាក់ព្យាយាមកាត់បន្ថយទៅវាបានជាកល្យាណមិត្តធម៌ជនយើងបានត្រឹមរាល់ថ្ងៃហ្នឹងណាល្អយ៉ាងណាក៏ដោយមិនទាន់បានព្រះអរិយបុគ្គលទេព្រោះយើងបើវាវែកញែកទៅតាមធម៌ណាសាសនាតថាគតក៏ឡងទៅ 1,000 ឆ្នាំអធិកមៈដរធានព្រះអរិយបុគ្គលទាំងឡាយអស់ហើយជួយឡើង 2,564 ហើយមានព្រះអរិយបុគ្គលឯណាទៀតទៅតាមធម៌នោះមែនទេញោមអញ្ចឹងយោងក្រាន់តែត្រឹមបានត្រឹមតែកល្យាណបុត្រជនប៉ុណ្ណឹងឯងត្រង់ថ្ងៃល្អប៉ុណ្ណាក៏ដោយអត់សង្កត់ចិត្តមិនខឹងយ៉ាងណាក៏ដោយបានត្រឹមតែជាកល្យាណបុត្រជនតែនៅថាបុត្រជនល្អអញ្ចឹងណាញោមចឹងយើងធ្វើសេចក្តីល្អនឹងទៅហើយធ្វើសេចក្តីល្អនឹងដើម្បីអីមិនមែនដើម្បីអ្នកណាទេដើម្បីតែខ្លួនឯងប៉ុណ្ណឹងណាញោមណាដើម្បីតែខ្លួនឯងខ្លួនឯងដល់ពេលស្លាប់ទៅមិនបាច់ចាំពឹងកូនពឹងចៅធ្វើបុណ្យចឹងទេធ្វើបុណ្យចឹងហើយសុយយើងអត់ដឹងថាគាត់បានទទួលក៏អត់ទេណាញោមណាអញ្ចឹងហើយព្រះលោកថាម៉េចអត្តាហេអត្តណោនិយថាកោហេនិយថាបរោសញ្ញាខ្លួនជាទីពឹងខ្លួនឯងអ្នកដទៃមិនអាចទីពឹងឲ្យខ្លួនឯងបានទេមែនទេញោមសេចក្តីល្អរបស់យើងយើងធ្វើសេចក្តីល្អតើខ្លួនឯងប្រយោជន៍ដើម្បីខ្លួនឯងដើម្បីខ្លួនឯងហ្នឹងម៉េចដើម្បីខ្លួនឯងបានសេចក្តីសុខបានសេចក្តីចម្រើនស្លាប់ទៅទៅបានទៅកើតឋានសួគ៌ទេវលោកញោមណាស្លាប់ទៅបានទៅកើតឋានសួគ៌ទេវលោកញោមមិនចង់បានពាក្យថាឋានសួគ៌ទេវលោកពាក្យថាទេវតាណាក៏ចង់បានដែរញោមបងសូមអនុមោទនាសូមឲ្យញោមកើតទេវតាគ្រប់គ្រប់គ្នាបងសូមអនុមោទនាសេចក្តីល្អយើងស្លាប់ទៅបានទៅកើតទេវតាកាយសភេទាបរមរណាសកតੰលោកេមវញ្ញតេបន្ទាប់ពីបែកកាយរំលាយលៀងរាងកាយនេះទៅបានទៅកើតឋានសួគ៌ទេវលោកកើតទេវតានោះទេវបុត្រនោះណាយោអ្នកខុសគ្នាណាពាក្យថាខ្មោចញោមចង់បានខ្មោចអ៊ីបើឮខ្មោចខ្លាចបាត់ហើយបើណានិយាយឡើងយប់ឡើងឮនិយាយថាខ្មោចដើរកាត់ភូមិនេះមើលអាងឹកងឹកចឹងព្រឺក្បាលខ្ញាខ្ញាខ្មោចជាទីសិនអប់នៃអ្នកដតីហ្នឹងគេខោបគេខ្ពើមណាតែមើលទេវតាអូកន្លែងហ្នឹងមានទេវតាអុយភូផ្អើលទឹកផ្អើលដីលោកឲ្យសុំលេខឆ្នោតគ្រប់តាគ្រាហ្នឹងយល់ណាអញ្ចឹងទេវតាគេចូលចិត្តអញ្ចឹងសូមឲ្យញោមបន្តពីបាយកាយរំលាយរាងខានខាននេះទៅញោមបានទៅកើតទេវតាគ្រប់គ្រប់គ្នាទៅបើសូមអនុមោទនាហើយទេវតានោះទៀតសោតសូមឲ្យទេវតាជាមច្ឆាតសមាទិដ្ឋិទេវតាល្អណាទេវតាអក្រក់ក៏មានដែរទៅកើតទេវតាក៏មានទេវតាអក្រក់ទេវតាមច្ឆាតិដ្ឋិទេវតាយល់ខុសទេវតាខ្លះឃើញយើងធ្វើបុណ្យស្អប់យើងនិយាយធ្វើតែបុណ្យសោះទៅហើយនេះមើលមើលទេវតាដែលនៅក្លងទ្វាររបស់អាណាតបណ្ឌិកសិទ្ធិបន្ទោសអាណាតបណ្ឌិកសិទ្ធិអាណាតបណ្ឌិកសិទ្ធិធ្វើបុណ្យច្រើនពេកឲ្យទានច្រើនពេកឃើញឃើញក្រអីណ៎អាណាតបណ្ឌិកសិទ្ធិបើណែឯងមិនឆាតិដ្ឋិអញ្ចឹងក៏មិននៅក្លងទ្វារយើងចេញក្លងទ្វារហ្នឹងទៅអញ្ចឹងអុជធូបដែរទៅញោមអាទេវតាណាអាក្រក់ក៏មិននៅផ្ទះអញវើយដាក់បដាសាឯងចេញផ្ទះអញយ៉ាងអញមុតលោកសោតមុនកំចិតកំចៃដេញអញចោលតែបើទេវតាណាល្អនៅផ្ទះយើងទៅសូមឲ្យទេវតាល្អល្អមិននៅជាមួយយើងទៅណាញោមអញ្ចឹងសូមឲ្យទេវតា
សមាទិដ្ឋិនេះញោមបានទៅកើតជាទេវតាសមាទិដ្ឋិគ្រប់គ្រប់គ្នាណាញោមក៏សូមអនុមោទនាទេវតាល្អណាហើយជុំវិញយើងនេះញោមសិតតែទេវតាទាំងអស់ណាដៃហើយទៅសូមបីតាញាតញោមក៏ទេវតាសមាធិទេទេវតាដែលសន្និមត់គេសំដែងទៅលើព្រះមហាក្សត្រអីនោះណាបើតែយើងជាមនុស្សល្អអញ្ចឹងទៅយើងកើតមកក៏មានមនុស្សល្អមានមនុស្សអាក្រក់មែនទេញោមអ្នកខ្លះអាក្រក់ជួជាតិបណ្ដោយហ្នឹងញោមគេបង្វាញ់ឆោបោកគេនិយាយមាត់ល្អចិត្តជាទេវតាមាត់ជាទេវតាគេបង្វាញ់ឯងបន់ឲ្យឯងលៀនអានៅផ្ទះចិត្តគ្នាជុំគ្នាបើឯងមានតែមិនបានឈ្នានេះឯងចំណែនឯងទៅអាហ្នឹងក៏មនុស្សដែរព្រះអង្គសម្ដែងថាកើតមកជាមនុស្សជាលៀបដល់អាដាមប្រសើរហើយប៉ុន្តែមនុស្សនោះមនុស្សអាក្រក់ទៅផងបន់ឲ្យឯងលៀនធ្វើបាបឯងសពបែបយ៉ាងហើយសូយកក្របបែកមកដាក់ក្រុមផ្ទះឯងទៀតយកគ្រឿងញៀនមកសោកក្រុមផ្ទះឯងឲ្យបលិះមកចាប់ឯងទៀតនេះមនុស្សអាក្រក់ចឹងណាញោមចឹងឲ្យសូមឲ្យញោមបានកើតជាមនុស្សល្អឬក៏កើតទេវតាគ្រប់គ្រប់គ្នាទៅសូមអនុមោទនាណាញោមហើយយើងខំធ្វើទៀនខំរក្សាសិលខំចម្រើនភាវនាគ្រប់គ្រប់គ្នាទៅណាគង់ដែលបានទៅកើតទេវតាទេហើយញោមធ្វើទៀនណាញោមខ្ញុំធ្លាប់ធ្វើទៀនអត់ធ្វើទៀនតូចឬក៏ធ្វើទៀនតំតំតំទៀនចង់ទៅលោកមាត់ជាប់មាត់ហ្នឹងយល់ណាយល់ធ្វើអាតូចឬក៏តំអាធំតូចតូចសើបានប៉ុនប្រមាណទេបើធ្វើទៀនធំបានប៉ុនច្រើនណាញោមណាការធ្វើទៀននេះញោមធ្លាប់ប្រាថ្នាអត់ប្រាថ្នាអោយភូមិទៅប្រាថ្នាបកេតបាយលោកមកស្រាក់សុំឲ្យបានឡានមួយលោកឆាប់ឆាប់យកដែរដែរល្អអត់មើលសួរសិនលោកអត់ដែរអាមើលសួរអាលើសួរញោមតាមត្រង់ហ្នឹងយើងធ្វើទៀនបាត់ណាខុសឬក៏ត្រូវខុសញោមណាស់ថាខុសលោកដែរខ្ញុំអញ្ចឹងថាខុសញោមធ្វើទៀនអបកេនចង្ហាន់ទៅលោកបកេនចង្ហាន់ទៅយាយតាជូនទៅយាយតាហ្នឹងយើងទើបទៀនប្រាថ្នាសូមឲ្យកើតនេះកើតនោះសូមឲ្យបានមាសបានប្រាក់អានឹងខុសឬក៏ត្រូវបងលើកឯងមើលញោមមើលស្រុកខុសខុសនឹងខុសអាម៉េចមើលខុសហ្នឹងចង់បានមកវិញហ៎ខុសហើយសូមអនុមោទនាការគិតផៃយើងអាចថាខុសឬក៏ត្រូវបើគ្រូថាសូមត្រេកអរអនុមោទនាសូមអបអរសាទរចម្លើយនេះពិតជាមិនត្រឹមត្រូវទេមិនយល់ត្រូវដែរអបអរសាទរដែរអបអរទាំងអស់យើងនិយាយបានទាំងអស់គ្នាថាប្រាថ្នាខុសតែខ្លះប្រាថ្នាត្រូវប៉ុន្តែបើយើងពឹងផ្អែកទៅលើកម្ពីដីកាវិញយើងស្រួលនិយាយគ្នាហ្មងមែនទេញោមស្រួលនិយាយគ្នាឥឡូវលើកព្រះនាងសុបារសុបតីកាលទី91កັບ92កັບមុនណានាងជួបព្រះពុទ្ធវិបស្សីនាងយកលំអិតក្លឹមច័ន្ទទៅប្រគេនព្រះអង្គទៅយកក្លឹមច័ន្ទក្លឹមច័ន្ទហ្នឹងទៅប្រគេនព្រះអង្គហើយលៀបសាឡាងនៅជើងគ្រែរបស់ព្រះសកុតណារបស់ព្រះពុទ្ធវិបស្សីហើយនាងប្រាថ្នាកើតជាតិណាណាសូមឲ្យខ្ញុំមានពណ៌សម្បុរល្អរូបរាងស្អាតបានជាពុទ្ធមេតាអន្តុលជាតិចុះឡើងចុះឡើងមនុស្សសិលោកទេវលោកចឹងទៅបានទៅកើតជាប្រពន្ធព្រះអិនឈ្មោះព្រះនាងសុបារសុបតីទីបំផុតជាតិបានសម្រេចទៅតាមសេចក្តីប្រាថ្នានឹងបានជាពុទ្ធមេតាឈ្មោះសិរិមហាមិយាទេវីសូមអនុមោទនាខំរឹកត្រូវ
ឡើងប្រែកែប្រែសំដីអាចថាចម្លើយរបស់ញោមមានម្ដងឬក៏ពីរដងខុសឬក៏ត្រូវប្រាថ្នាខុសឬក៏ត្រូវណាឥឡូវញោមលើកដៃជាមួយប្រាថ្នាខុសឬត្រូវអញ្ចឹងណាឥឡូវមួយទៀតនាងប្រាថ្នានឹងបានសម្រេចដូចបំណងមានន័យថាធ្វើបន់ប្រាថ្នាក៏បានដែរប៉ុន្តែនៅក្នុងព្រះអភិធម្ម9បរិឆេទយោ9បរិឆេទអាត្មាបានកត់មកដែរគេរួចភ្លេចនៅទំព័រ100លោកថាការឲ្យទានប្រាថ្នាបានចង់បានចេះចង់បានចុះបានទៅកើតជាទេវតាជាន់ទី1ចាតមហារាជការបស់សូមអនុមោទនាតែណាស់ថាអត់ណាហើយបើសិនខ្ញុំបើមានលោកទេថាប្រាថ្នាមិនបានទេខ្ញុំឯងចេះប្រាថ្នាជាប់ជាពាក់នឹងភពអានោះវាជាប់ហើយប៉ុន្តែបើលោកញោមថាលោកគ្រូសួនឈឿនចារិកាវត្តពូវាលោកទេលោកថានៅក្នុងកម្ពីព្រះអភិធម្ម9បរិឆេទនៅក្នុងទំព័រ175ញោមចាំ175ទំព័រ174 175ហ្នឹងញោមមើលទៅ176ហ្នឹង9បរិឆេទហើយយើងមានកម្ពីអាចឹងយើងថាអ្នកណាធ្វើបន់ប្រាថ្នាចង់បានចេះចង់បានចុះបានទៅកើតក្នុងឋានសួគ៌ជាន់ទី1ឈ្មោះថាចាតមហារាជការបស់សូមអនុមោទនាបានឬក៏បានយុវតាបានប៉ុន្តែបានទៅកើតឋានសួគ៌ជាន់ទៀតគឺចាតមហារាជការប៉ុន្តែឋានសួគ៌ហ្នឹងបើប្រៀបធៀបអាយុអាយុរបស់មនុស្សយើង150ឆ្នាំ50ឆ្នាំបានគេមកយប់ដល់ថ្ងៃទេអញ្ចឹងញោមធ្វើបន់ប្រាថ្នាបានទៅកើតកន្លែងហ្នឹងអាយុច្រើនដែរបងយើងមនុស្សសិលោក50ឆ្នាំគេមកយប់មួយថ្ងៃញោមចង់បានអូសូមអនុមោទនាធ្វើបន់ប្រាថ្នាបានទៅកើតឋានចាតមហារាជការឋានសួគ៌ជាន់ទី1បងសូមអនុមោទនាអីល្អណាស់ញោមអាត្មាប្រមុនជាឆ្ងល់ដែរលោកទេថាជាយើងមិនចេះដឹងអីញោមស្ដាប់លោកទេអង្គរតប្រាថ្នាអត់បានទេញោមអត់ខ្វាយក៏តាមគេតាមឯងដែរដល់ពេលឃើញស្ដាប់លោកទេដែរថ្ងៃសិលមុននោះតែចំណេះក៏យូរមិនមែនចេះគ្រប់ពេលវេលាទេស្ដាប់ពីអ្នកប្រាជ្ញពីប្រសងឯងដល់ពេលសួរលោកលោកតប្រាថ្នាថាបានដែរដល់មើលកពីឃើញលោកប្រាប់កពីទៅមើលឃើញមែនណាឃើញមែនអញ្ចឹងបានទៅថាការនិយាយផងយើងពីមុនមកវាអាចថាខុសណាញោមហើយយើងឥឡូវចាប់ដើមនឹងទៅធ្វើបន់ប្រាថ្នាក៏បានបន់ដែរបានតកើឋានសួគ៌ជាន់ទី1ឈ្មោះថាចាតមហារាជការប៉ុន្តែមួយទៀតបើញោមធ្វើបន់មិនប្រាថ្នាចេះធ្វើទៅហឺជួបអីធ្វើនឹងលោកប្រកាសអីធ្វើនឹងអាចារ្យប្រកាសអីធ្វើនឹងអញ្ចឹងណាយើងចេះតែធ្វើទៅមិនដៃមិនគិតអីទាំងអស់បានទៅកាន់ឋានសួគ៌ជាន់ទី2ឈ្មោះថាតាវតឹងកន្លែងប្រអិននៅអស់សូមអនុមោទនាអានឹងធ្វើបន់អត់ប្រាថ្នាណាញោមហេកាលណាមិនប្រាថ្នាអីក៏បានបន់ចាត់ចែងនេះបានទៅកើតឋានសួគ៌ជាន់ទី2ណាញោមមិនធម្មតាទេតាវតឹងហេបើអិននៅកន្លែងហ្នឹងកន្លែងហ្នឹងអស្ចារ្យណាស់មានថ្មកម្ពុលសិលាសនៈថ្មហ្នឹងកម្រាស់ដូចជា15យោជជាពុទ្ធាសនៈហើយមានដើមបារាចតកៈព្រឹកក្រុមពីលើទៀតហើយថ្មហ្នឹងល្អណាស់ញោមព្រះអង្គគង់ទៅគឺទ្រោមចុះទៅលើព្រះអង្គងើបមកវិញថ្មនឹងដូចមានវិញ្ញាណនឹងប៉ោងធម្មតាមកវិញដូចយើងអង្គុយលើពុកលើអីចឹងថ្មសោះនឹងណាញោមប៉ុន្តែជាពុទ្ធាសនៈអស្ចារ្យណាស់ញោម
ហើយញោមបានទៅកើតកន្លែងហ្នឹងមិនធម្មតាទេណាញោមអញ្ចឹងធ្វើបុណ្យបាច់ប្រាថ្នាក៏បានដែរប៉ុន្តែបានទៅកើតឋានសួគ៌ជាន់តាបតឹងឋានសួគ៌ជាន់ទី2នៅក្នុងគម្ពីរព្រះអភិធម្ម9បរិច្ឆេទទំព័រ175ផងសូមអនុមោទនាមួយទៀតធ្វើបុណ្យធ្វើបុណ្យធ្វើបុណ្យមួយទៀតយើងឃើញថាម្ដាយផងយើងឪពុកផងយើងជីតាផងយើងញាតផងយើងនិយាយយើងកើតមកឃើញតែគាត់ធ្វើបុណ្យអញ្ចឹងណាញោមខ្ញុំធ្លាប់ឃើញម្ដាយឪពុកផងយើងធ្វើបុណ្យអត់យកធ្លាប់គាត់ឃើញគាត់ទៅវត្តអត់ណាជាប្របីនៃផោះយើងទម្លាប់ទំនៀមទម្លាប់ដូនតាផោះយើងនាំគ្នាធ្វើមកយើងឃើញអញ្ចឹងយើងធ្វើតាមគាត់ដែរទៅប៉ុន្តែមិនដឹងហេតុផលអីប៉ុន្តែធ្វើតាមគាត់លោកថាធ្វើតាមទំនៀមទម្លាប់ម្ដាយឪពុកកុំឲ្យខូចប្របីនេះទំនៀមទម្លាប់តកូនផោះយើងអញ្ចឹងបានទៅកើតឋានសួគ៌ជាន់ទី3ឈ្មោះអីខ្ញុំថាសួគ៌ជាន់ទី3យាមីបោះសុំអនុមោទនាហើយបញ្ជាក់ពីឋានតាបន្តឹងបន្តិចខ້ອຍខ້ອຍឋានតាបន្តឹងហ្នឹងមនុស្សយើងអាយុ100ឆ្នាំស្មើនឹងឋានសួគ៌ជាន់ទី2តាបន្តឹងនេះមួយយប់មួយថ្ងៃបោះសុំអនុមោទនាដល់ពេលទី3ញោមធ្វើបុណ្យទៅតាមទំនៀមទម្លាប់ម្ដាយឪពុកផោះយើងជីដូនជីតាផោះយើងដែលធ្វើពីមុនមកយើងធ្វើតាមគាត់ទៅកុំឲ្យចោលទំនៀមទម្លាប់ហ្នឹងណាញោមលោកថាធ្វើបុណ្យបែបហ្នឹងនៅក្នុងគម្ពីរព្រះអភិធម្មហ្នឹងលោកថាបានទៅកើតឋានសួគ៌ជាន់ទី3ឈ្មោះយាមីបោះសុំអនុមោទនាយាមីនេះអាយុមនុស្សយើងប្រហែល200ឆ្នាំស្មើគេមួយយប់មួយថ្ងៃអស់ចាស់ហើយនេះអស់ចាស់អត់200ឆ្នាំយើង200ឆ្នាំស្មើគេមួយយប់មួយថ្ងៃហើយធ្វើបុណ្យតាមម្ដាយតាមឪពុកផងយើងសោះហ្នឹងម្ដាយឪពុកផងយើងធ្វើម៉េចយើងធ្វើអញ្ចឹងទៅតាផងយើងធ្វើម៉េចធ្វើអញ្ចឹងទៅយាយដូនតាផងយើងធ្វើម៉េចធ្វើអញ្ចឹងទៅយើងធ្វើតាមគាត់កុំឲ្យលះបង់ទំនៀមទម្លាប់ហ្នឹងកុំឲ្យខូចប្របីនេះណាយើងធ្វើអញ្ចឹងទៅបានតែការឋានសួគ៌ជាន់ទី3ឈ្មោះយាមីបោះសុំអនុមោទនាដល់ពេលទី4យើងធ្វើបន់ដែរប៉ុន្តែដូចឃើញគេលំបាកឃើញគេហត់នឿយឃើញគេអីចឹងយើងឲ្យទៀននឹងដើម្បីឲ្យគេបានសេចក្តីសុខហៅថារំដោះទុក្ខរបស់សត្វឃើញអ្នកក្រឃើញរបស់សត្វទុរគតស្មោញីចោកអីមកសុំអីចឹងយើងឲ្យទៅឲ្យគ្នាទៅគ្នាយល់ទៅក៏បានសេចក្តីសុខបានបាយមួយពេលដែរលុយ1000ហ្នឹង1000 2000ហ្នឹងចឹងណាយើងធ្វើទៀនដោយគិតអាណិតគេអញ្ចឹងលោកថាបានទៅកម្មឋានសួគ៌ជាន់ទី4ឈ្មោះថាតុកសិតបោះសុំអនុមោទនាឋានតុកសិតណាយោនិយាយបណ្ដាលដឹកបណ្ដាលទៅយើងមិនមែនអ្នកប្រាជ្ញណាខ្ញុំអាត្មានោះនិយាយលេចភ្លេចកើតដែរនោះអូអញ្ចឹងណាប៉ុន្តែខ្ញុំចាំនឹងអស់គ្នាទៅយើងធ្វើបន់ដើម្បីឲ្យគេបានសេចក្តីសុខប្រាថ្នាឲ្យគេរួចចាក់ទុកយើងបានទៅកើតឋានសួគ៌ជាន់ទី4ឈ្មោះតុកសិតបោះសុំអនុមោទនាហើយមួយយប់មួយថ្ងៃឋានតុកសិតនោះស្មើនឹងយើងប្រហែល400ឆ្នាំយើង400ឆ្នាំស្មើនឹងឋានសួគ៌ជាន់ទី4ឋានតុកសិតនេះមួយយប់មួយថ្ងៃបោះសុំអនុមោទនាអត់អត់យល់ដល់ហើយណាហើយយើងធ្វើទៀនមួយទៀតនិយាយអស់ពីទៀនហ្នឹងញោមឃើញអ្នកប្រាជ្ញដូចជាព្រះពុទ្ធជាដើមអ្នកប្រាជ្ញណាអ្នកណាមួយជាអ្នកប្រាជ្ញជាអ្នកចេះដឹងវាថាអ្នកប្រាជ្ញហ្នឹងគឺជាអ្នកចេះដឹងណាញោមជាអ្នកចេះដឹងលោកបំពេញបញ្ញោជ4យ៉ាងមានអត្តសទ្ធិបរៈសទ្ធិសង្ឃហកតញ្ញូជាដើមលោក
យើងឃើញអ្នកប្រាជ្ញគេធ្វើល្អធ្វើទៀនឲ្យទៀនរក្សាសល់ធ្វើសេចក្តីល្អអញ្ចឹងទៅយើងនិយាយឃើញគេធ្វើទៀនអញ្ចឹងឃើញអ្នកប្រាជ្ញអ្នកចេះដល់ធ្វើទៀនយើងធ្វើតាមគេយល់ធ្វើតាមគេបានទៅកើតឋានសួគ៌ជាន់ទី5ឈ្មោះឋាននិមមានរដីក៏សូមអនុមោទនាធ្វើទៀនតាមអ្នកប្រាជ្ញបានទៅកើតឋានសួគ៌ជាន់ទី5ឈ្មោះនិមមានរដីហើយនិមមានរដីនេះអាយុរបស់មនុស្សយើងប្រមាណឆ្នាំប្រមាណឆ្នាំ800ឆ្នាំយើង800ឆ្នាំស្មើនឹងឋានសួគ៌នោះមួយយប់មួយថ្ងៃទេក៏សូមអនុមោទនាធម្មតាទេយល់ធម្មតាទេមួយទៀតហើយធ្វើទៀនយើងមានចិត្តសប្បាយរីករាយសោមនស្សក្រៃលែងសោមនស្សណាបើធុបបន្តិចធុបឲ្យចិត្តយើងសប្បាយទៅមិនបានឲ្យទៀនចិត្តយើងធុបថប់មិនដឹងទេហូបបាយក៏មិនឆ្ងាញ់អីក៏មិនឆ្ងាញ់មិនបានឃើញលោកមកបាត់បាត់ដាក់បាយមួយចានទៅសឡមួយចានទៅអូអអាយថាការធ្វើទៀនប្រកបដោយចិត្តសោមនស្សអញ្ចឹងណាយើងស្លាប់ទៅបានទៅកើតឋានសួគ៌ជាន់ទី6ឈ្មោះបរណិមមេតវៈសវតីបសុអនុមោទនាណាធ្វើទៀនពុញចិត្តឲ្យរីករាយណារីករាយខ្លាំងបំផុតមនោសញ្ចេតនាផុសឡើងផុសយល់សោមនស្សលោកថាសោមនស្សអញ្ចឹងនៅក្នុងគម្ពីរព្រះអវិធម្មនឹង9បរិឆេទទំព័រប្រមាណបីញោម175 175 176នឹងញោមមានគម្ពីរអានអញ្ចឹងថាតើមើលទៅឃើញហើយ9បរិឆេទហើយយើងធ្វើទៀនដោយចិត្តសោមនស្សរីករាយអញ្ចឹងលោកថាបានទៅកើតឋានសួគ៌ជាន់ទី6ឋានខ្ពស់បំផុតហៅថាបរណិមមេតវៈសវតីហើយបរណិមមេតសវតីនេះមកយកមួយថ្ងៃផងគេស្មើនឹងយើងប្រមាណ1600ឆ្នាំញោមណាថាមិនបង្កាយចាំទៀតញោមបើសូមអនុមោទនាក្នុងនេះមានញោមម្នាក់ដែរចាំមិនធម្មតាទេតែណារៀនសន្តិសុខតើស្ដាប់ចឹងអាចចាំបងអញ្ចឹងយើងគាត់ថាធ្វើចិត្តដោយរីករាយនៅក្នុងការឲ្យទៀនទៅកើតឋានសួគ៌ជាន់ទី6ហើយយើង1600ឆ្នាំស្មើគេមកយកថ្ងៃយកមិនចង់បានយកចង់បានធ្វើទៀនទាំងអស់គ្នាទៅបងសូមអនុមោទនាមួយទៀតចង់ក្រោយចាប់ហើយមកការធ្វើទៀនធ្វើចិត្តឲ្យផូរផង់ប្រាសចាកមន្ទិលគឺសេចក្តីសៅមងចិត្តមានលោភៈទោសៈមោហៈជាដើមហើយធ្វើទៀនឲ្យបានសម្រេចឋានត្រឹមហៅថាឯងបានឈានសមាបត្តិណាយល់យើងប្រតិបត្តិធម៌យ៉ាងណាយើងធ្វើឲ្យចិត្តយើងជ្រះថ្លាទៅផូរផង់ទៅបានឈានសមាបត្តិយើងធ្វើទៀនទៅបានទៅកើតឋានឋានឯងយល់ព្រមបាទឋានព្រមទាំង16ជាន់ឋានណាមួយទៅតាមនិស័យបើសូមអនុមោទនាយើងធ្វើទៀនដោយចិត្តផលផង់បានទៅកើតឋានព្រមដោយសារយើងបានឈានសមាបត្តិហើយបានទៅកើតឋានព្រមណាយោមព្រមនោះមានប្រមាណជាន់យោមយោមព្រមមានប្រមាណជាន់មាន16ជាន់រូបព្រមបរិសង្គីបរោយតមហាព្រះវិបរតាភិអបមាណាភិអភ្យសរាបរតសុភិអបមាណសុភិសុភកណ្ហាវិហបលាសង្សតាវិហតបាសុទ្ធសាសុទ្ធសាយកណិតអាការសាណញ្ចយតនាវិញ្ញាណញ្ចយតនាកិញ្ចញ្ញាយតនានិសញ្ញានិសញ្ញាយតនានោះទៀតដល់រូបព្រំប៉ុន្តែអ្នកដែលធ្វើទៀនដោយចិត្តផលផង់ហើយបានឈានសមាបត្តិបានទៅកើតឋានព្រំពោសោអនុមោទនាចឹងយើងចង់បានណាកន្លែងអាយុវែងបានសេចក្តីសុខហ្នឹងកន្លែងហ្នឹងមិនធ្វើស្រែចម្ការច្បារដំណាំដូចយើងអញ្ចឹងទេយើងធ្វើទៀនហើយឧទាហរណ៍ផ្លាត់កតេស្លាប់វិជាតិនេះទៅណាយោ
ដូចញោមប្រុសហ្នឹងប្រុសអីម៉ាយចែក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 បើសិនតែគាត់បានថាគាត់ធ្លាប់ធ្វើទៀនធ្វើបុណ្យកុសលអញ្ចឹងហើយចិត្តគាត់ជ្រះថ្លាជីវ័នចិត្តហើយគាត់មានសេចក្តីជ្រះថ្លាផងទៅកើតឋានសួគ៌ទេវលោកឋានសួគ៌6ជាន់ឋានសួគ៌ណាមួយបាទហើយបងឬក៏កើតឋានព្រហ្មគាត់បានឈានសមាបត្តិអីហ្នឹងមិនដឹងបែរហើយយល់តែការឋានព្រមបានហើយឬការឋានព្រមហើយអើងហើយហើយមិនបាច់ធ្វើបន់ជុំក៏បានដែរយំបាទអញ្ចឹងសូមឲ្យញោមបានទៅកាទេវតាឬក៏ព្រមគ្រប់គ្រប់គ្នាទៅក៏សូមអរគុណគ្នាបានបានហើយយំបានបានហើយញោមបានបានហើយញោមអស់ខ្លួនខ្លួនត្រៀមតែប៉ុណ្ណឹងទេបងនិយាយអស់និយាយពោះនឹងទៅអត់វាអីនិយាយទៅប៉ុណ្ណឹងបានហើយញោមខ្ញុំត្រូវយ៉ាងណាសូមអធិស្ឋានណាញោមចង្ការសំដែងបន្ទាររបស់ខ្ញុំគណៈអាស្មារភាពរបស់ប្រទេសសំគួរតាមការវេលាក៏ត្រូវយ៉ាងណាសូមអធិស្ឋានពីញោមអាចារ្យហើយចេះតាំងនៅនេះពុទ្ធសាសន៍គ្រប់រូបទាំងអស់ផងដែរហើយសូមជួនបងកសលដល់ញោមផនផានទាំងកូនចៅទាំងអស់សូមបានសុខបានចម្រើននឹងញាតិញោមមកទីនេះសូមតាមរួចចាក់ទុកទាំងអស់គ្នាកើតឋានសួគ៌ទេវលោកគ្រប់គ្រប់គ្នាទៅក៏សូមអនុមោទនាហើយសូមអន្តឹងបងកសលនេះដល់ញោមបានសក់ម៉ៅចេះចេះសូមបានទៅកាន់សុគតិសួគ៌ទេវលោកតាមបំណងរបស់ញោមផងចុះក៏សូមអនុមោទនាអញ្ញងសង្កបេអ្នកសមតាពុទ្ធទេសនារបស់ព្រះភិបាលសំដែងមកប៉ុណ្ណេះសូមគួរតាមកាលវេលាខុសត្រូវយ៉ាងណាសូមអធិស្ឋានសូមបញ្ចប់ពុទ្ធទេសនាតែប៉ុណ្ណេះឯងអេវ៉ាំង